ដូចជាមិត្តរងចាំយូរគឺខ្ញុំបាទសូមជូនព័ត៌មានមួយដែលតាក់ទងទៅនឹងរោងចក្រកែច្នៃស្រាបៀរបាទនឹងភេសជ្ជៈដែលមានសញ្ញាមេដៃបាទបាទយើងដឹងលោកចតាយើងដឹងថានៅក្នុងសង្គមកម្ពុជាយើងឥឡូវនេះគឺថាការទទួលទានគ្រឿងស្រវឹងច្រើនណាស់បាទទោះបីជាកម្មវិធីឡើងគេអធានបាទឡើងផ្ទះអូយគេអធានផ្ទះដូចគ្នាណាបាទការកូនបាទរៀបអពាហ៍ពិពាហ៍ការអីចប់យ៉ាងហ្នឹងជប់លៀងក៏ត្រូវតែភេសជ្ជៈគឺស្រវឹងដែរតែយ៉ាងណានោះគ្រឿងស្រវឹងខ្លះគាត់នាំចុះដោយការផលិតត្រឹមត្រូវបងពុនជឿនវត្តអីចឹងផលិតដោយត្រឹមត្រូវណាបាទគឺស្រវឹងខ្លះទៀតហាក់ដូចជាការផលិតនៅមិនទាន់មានច្បាស់លាស់ខ្លាចថាវាមានខ្លាំងខ្លាយអីចឹងណាបាទអាចប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋអញ្ចឹងលោកចិត្តាគាត់មានរឿងមួយពាក់ព័ន្ធនឹងបញ្ហាឬស្រាបៀរនេះណាលោកចិត្តាបាទអញ្ចឹងបានថាតិចទៀតនេះជិតដល់ចូលឆ្នាំចិនបាទច្បាស់ជាស្រវឹងទៀតណាអញ្ចឹងបានក្រុមហ៊ុនស្រាបៀរទាំងអស់គាត់សម្រុកផលិតបាទសម្រុកបាទអញ្ចឹងអ្វីដែលធ្វើឲ្យប្រជាពលរដ្ឋគាត់ព្រួយបារម្ភនោះគឺរោងចក្រកែច្នៃស្រានិងភេសជ្ជៈសញ្ញាមេដៃដែលមានភូមិសាស្ត្រនៅភូមិស្ពានខ្ពស់សង្កាត់គីឡូម៉ែត្រដី6ខណ្ឌស្រីកែវបាទបច្ចុប្បន្នគឺផ្សែងកំពុងតែហុយខ្មួលខ្មាញ់ចេញពីរោងចក្រកែច្នៃស្រាបៀរនោះបាទហើយប្រជាពលរដ្ឋបានរាយការណ៍ថារោងចក្រកែច្នៃនេះគឺគាត់មានផលិតស្រាជាច្រើនប្រភេទដូចជាស្រាបៀរ Gatsby's បាទស្រាប៉ាប៉ែមាសបាទស្រាកៃឡាកាសស្រា Super Whisky ស្រា Whisky Alexandre បាទស្រា Rang Donald ជាដើមបាទបាទហ្នឹងហើយគាត់មានផលិតស្រាជាច្រើនអញ្ចឹងហើយបានធ្វើឲ្យសកម្មភាពរបស់គាត់មានសម្រុកកាន់តែខ្លាំងផ្សែងខ្មៅកាន់តែខ្លាំងហើយធ្វើឲ្យប៉ះពាល់ដល់ដំណើរឋាននិងសុខភាពប្រជាពលរដ្ឋម្ដងនោះបាទហើយនៅក្នុងនោះទៀតប្រជាពលរដ្ឋអ្នកបានដឹងរឿងថាក្នុងចាក់កាយឆ្នៃនេះក៏មានផលិតភេសជ្ជៈ Boost Strong និងភេសជ្ជៈ Pressy ផងដែរ Pressy ទៀតបាទបាទហ្នឹងហើយអញ្ចឹងការកាយឆ្នៃយ៉ាងណានោះគឺស្ថិតនៅលើលក្ខណៈបច្ចេកទេសរបស់ខាងរោងចក្រមិនដូចជាគេធ្វើទៅតាមបទដ្ឋានបច្ចេកទេសឬយ៉ាងណាទេដែលថាទូទៅធានអឹមមិនលើកយកបញ្ហានេះមកនិយាយទេចាំពេលក្រោយបាទបាទប៉ុន្តែចំពោះមុខនឹងពេលនេះគឺសូមលើកយកតែបញ្ហាបរិស្ថានបាទធ្វើឲ្យប៉ះពាល់ទៅដល់លំនៅឋានប្រជាពលរដ្ឋហើយពិសេសគឺក្រុមហ៊ុនទាំងនោះបានដឹកស្រាចេញតែកុងតឺន័រធ្វើឲ្យរំខានដំណេកដេកពួនរបស់ប្រជាពលរដ្ឋក្បែរខាងបាទហើយពួកគាត់បានសំណូមពរហើយក៏ធ្លាប់បានប្តឹងទៅអាជ្ញាធរសង្កាត់ខណ្ឌដែរហើយអាជ្ញាធរសង្កាត់ខណ្ឌក៏ធ្លាប់បានដោះស្រាយបាទធ្លាប់បានសម្របសម្រួលជាមួយម្ចាស់រោងចក្រនឹងហើយប៉ុន្តែគ្រាន់តែអាជ្ញាធរដកថយមកភ្លាមគឺសកម្មភាពនោះគឺកើតឡើងដដែលអញ្ចឹងបានន័យថាម្ចាស់រោងចក្រកែច្នៃស្រាបៀរនេះមិនគោរពអាជ្ញាធរទេហើយក៏មិនញញើតប្រជាពលរដ្ឋហើយក៏មិនខ្លាចចិត្តប្រជាពលរដ្ឋនៅទីនោះដែរបាទសូមបងប្អូនមើលឃើញហើយបំពង់ផ្សាយរបស់គាត់គឺហុយចេញធ្វើឲ្យប៉ះពាល់ផ្លូវដង្ហើមរបស់ប្រជាពលរដ្ឋទូទៅបាទហើយមួយទៀតគឺក្លិនអាសោចបាទក្លិនអាសោចនេះគឺចេញមកធុំក្លិនជូរដល់ពិបាកទ្រាំបំផុតហើយករណីនេះដោយប្រជាពលរដ្ឋគាត់ផ្ញើរូបភាពមកកាន់ទូទួធានអឹមទូទួធានអឹមក៏បានស្វាស្វែងដើម្បីរកព័ត៌មានជួយដល់ប្រជាពលរដ្ឋថាដើម្បីទប់ស្កាត់កុំឲ្យមានទង្វើនេះកើតឡើងទៀតអញ្ចឹងទូទួធានអឹមក៏បានតាក់ទងទៅលោកប្រាជ្ញសិហាគាត់ជាអភិបាលរងខណ្ឌស្រីកែវហើយគាត់ក៏ជាអ្នកទទួលបន្ទុកខាងបរិស្ថានស្រាប់បាទអញ្ចឹងសូមលោកសហការីចាក់សម្លេងគាត់បន្តិចមើលបាទបាទចាក់សម្លេងលោកអភិបាលរងបាទអភិបាលរងខណ្ឌបាទលោកប្រាជ្ញសិហាហៅមកដែរមកអភិបាលរងទទួលបន្ទុកផ្នែកបរិស្ថានណាគេណាសិហាលោកសិហាហ្នឹងហ្មងណ៎លោកសិហាហ្នឹងអញ្ចឹងត្រូវអញ្ចឹងចង់ជំរាបសួរមួយរឿងប្រជាជននៅភូមិស្មៀនខ្ពស់ដែលគាត់ក្រុមហ៊ុនស្រាបៀរ Gatsby's ណាដែលគាត់នៅ Gatsby's ដែលគាត់បានបុយខ្សែពលខ្សែអីប៉ះពាល់នៅឋានប៉ះពាល់សុខភាពប្រជាជនហើយគេបានដាក់ពាក្យបណ្ដឹងទៅក្នុងច្រើនហើយតែខាងយកដោះស្រាយចុះដាក់តាំងឆ្នាំណាគេបដាក់មកឲ្យដោះរហូតលើមុនប្រជាជនថាដាក់ទៅបើដោះអត់ដោះចុះអញ្ចឹងស្ងាត់ជ្រៀតមកឲ្យគាត់តាក់ទងខ្ញុំមកប៉ុន្តែឥឡូវដោះមិនខ្មិចមើលឥឡូវផ្សែងនៅតែហុយណែគាត់ផ្ញើរូបភាពមិនហ្នឹងគាត់ថាហុយហើយឥឡូវវាហុយបើវាក្លិនមិនអីមិនទេក្លិនវានៅក្លិនដែរក្លិនជូរជាងដែរហ្នឹង
ឥឡូវចេះឲ្យបងប្អូនយើងយកពាក្យហ្នឹងយកមកទុកនៅបន្ទប់ខ្ញុំមករឿងឯងមិនបោះលោកមុនវាមានអាក្លិនមានខ្ញុំបោះតាដឹកក្លិននេះចូលទៅមើលតាទៀតហើយអញ្ចឹងណាឲ្យគាត់តាក់ទៅមកខ្ញុំបាទអរគុណប្រិយមិត្តនេះសំឡេងរបស់លោកប្រាជ្ញសិហាបាទអភិបាលរងខណ្ឌឫស្សីកៅទទួលបន្ទុកការងារបរិស្ថាននេះបាទលោកនិយាយថាលោកធ្លាប់ដោះដែរបាទលោកធ្លាប់ចូលរួមដោះដែរតែគាត់សួរថាក្លិនមិនដាក់ក្លិនបាទមានន័យថាគាត់ដឹងណាដឹងថាកន្លែងនេះមានផលិតហ្នឹងគឺថាធ្លាប់មានក្លិនជូរក្លិនស្អុយអីអញ្ចឹងតែបាទហើយគាត់ព្យាយាមដោះទៀតឲ្យតែមានពាក្យបដិងអីមកដល់ដៃរបស់គាត់ហ្នឹងហើយគាត់សន្យានឹងដោះបាទអញ្ចឹងយើងសូមអរគុណលោកប្រាជ្ញាមួយលើសិនបាទមួយលើបាទសង្ឃឹមថាលោកប្រាជ្ញាបន្ទាប់ពីបានឃើញទស្សនៈនៅកញ្ចក់ទូទៅហើយហើយនឹងមានវិធានការជាបន្តព្រោះថាឥឡូវនេះប្រជាពលរដ្ឋកំពុងតែពិបាកនឹងក្លិនស្អុយហើយនឹងក្លិនផ្សៃនោះណាបាទហើយមួយទៀតគឺប្រជាពលរដ្ឋបានសំណូមពរធ្វើយ៉ាងណាឲ្យម្ចាស់រោងចក្រកែច្នៃស្រានេះគិតគូរពីប្រយោជន៍អ្នកជិតខាងផងបាទកុំគិតតែប្រយោជន៍ខ្លួនឯងធ្វើឲ្យប៉ះពាល់សុខភាពឬក៏ខូចបរិស្ថាននៅជុំវិញនោះក៏មិនប្រសើរដែរបាទហើយដោយសារសកម្មភាពប្រមាថ្ងៃនេះហុយកាន់តែខ្លាំងទៅហើយប្រជាពលរដ្ឋក៏បន្តផ្ញើរូបភាពមករហូតបាទព្រលឹមឡើងមិនទាន់ទេលោកចម្រុះគឺគាត់បាញ់មកបាទភ្លឺស្រាងមិនទាន់ទេគឺគាត់បាញ់រូបភាពដែលផ្សែងហុយទ្រុបមកតែម្ដងអញ្ចឹងបន្តទៅទៀតសូមលោកសហការីអាចមានសម្លេងរបស់លោកស្មៀនសង្កាត់បាទលោកស្មៀនសង្កាត់គីឡូម៉ែត្រលេខ6បាទចាក់ជូនទៅដល់ប្រិយមិត្តឲ្យគាត់បានស្ដាប់តិចមើលថាតើលោកចៅលោកស្មៀនសង្កាត់នេះគាត់មានប្រសាសន៍ថាយ៉ាងម៉េចបាទសូមជួយបាទឥឡូវជួយបងបាទខ្ញុំខលពីទូទស្សន៍ TNM ទៅបងបាទបាទបងហ្នឹងហើយចេះមានប្រជាពលរដ្ឋគាត់បានរីកាមកហ្នឹងហើយគាត់បង្ហោះរូបភាពអីហ្នឹងគឺមកផ្ញើមកអង្គភាពខ្ញុំអញ្ចឹងណាពាក់ព័ន្ធនឹងសំឡេងហើយនឹងពាក់ព័ន្ធនឹងផ្សែងហើយពាក់ព័ន្ធនឹងធំក្លិនស្អុយភាយចេញពីក្រុមហ៊ុនផលិតត្រាបៀហ្គេតស្បឺហ្នឹងហើយថាប្រជាជនធ្លាប់ប្តឹងទៅខាងសកាត់ហើយទៅខាងខណ្ឌនេះដែរប៉ុន្តែដូចជាប្តឹងទៅម្ដងទៅបានស្ងាត់បន្តិចទៅដដែលវិញទៀតតែបងយល់យ៉ាងម៉េចដែរហ្នឹងទេអាហ្នឹងការហ្នឹងឧបខណ្ឌគេចុះដោះស្រាយទៅបងហ្នឹងហើយខាងខណ្ឌគេជាប់ចុះដោះស្រាយម្ដងហើយខ្ញុំបានប្រជាជនក៏គាត់ធ្លាប់បានមានប្រសាសន៍ចឹងដែរណាហើយសូមតែលោកប្រាជ្ញាហាគាត់បានមានប្រសាសន៍ចឹងដែរហ្នឹងហើយគាត់ធ្លាប់បានចុះមកដល់ក្រុមហ៊ុននឹងហើយប៉ុន្តែដល់ពេលហើយក៏ស្ងាត់ទៅចឹងណាបាទឥឡូវនេះបាទទើបតែប្រហែលថ្ងៃនេះប្រជាជនគាត់ផ្ញើរូបទៅកន្លែងខ្ញុំច្រើនពាក់ព័ន្ធនឹងផ្សែងបាទហើយនឹងមានទាំងតលីអាដូចដូចផេះចឹងណាបាទហ្នឹងហើយហុយចេញពីកន្លែងនោះហើយដល់ពេលចឹងហើយធំក្លិនជូរឥឡូវខ្ញុំកំពុងតែឆ្លងកាត់នៅផ្លូវហ្នឹងក៏ធំក្លិនជូរដែរហើយក៏មានផ្សែងមែនដែរខ្ញុំបានថតទៅអស់ណាបាទហ្នឹងហើយចឹងចង់បានយោបល់បងតិចតើបងអាចចុះមកក្រុមហ៊ុននឹងយ៉ាងម៉េចឬក៏យ៉ាងម៉េចបងអាហ្នឹងអ្នកសម្រាប់ពីយ៉ាងម៉េចវាគេសង្កាត់នេះតលើកៅសង្កាត់ហើយហ្នឹងខាងមន្ទីរជំនាញឬក៏កាល័យជំនាញខាងខណ្ឌហ្នឹងក៏សហការនេះចុះបាទបាទសំខាន់ចុះហ៎បងបាទបាទហ្នឹងហើយបើបងជួយយោបល់ខ្ញុំខ្ញុំទៅជំនាញខ្ញុំតែមានលក្ខតិមកលើទីអញ្ចឹងអាហ្នឹងបើតាមសង្កាត់លើកៅសង្កាត់គេក៏មានយោបល់ហើយនេះកៅជូនវាចម្លើយជូនបងណាបាទបងបាទអញ្ចឹងពេលស្មៃស្មៃក្រុមនេះពេលស្មៃស្មៃក្រុមនេះហ្នឹងមានប្រជាជនដែលធ្លាប់ដាក់ពាក្យបណ្ដឹងទៅខាងសង្កាត់ដែរទេបងថ្មីនេះក្នុងរយៈពេលប្រហែលបងប្រហែលជាមួយសប្តាហ៍នេះមួយសប្តាហ៍នេះវាអត់មានទេបើគេលើកបតលមាត់ទៅតាមទីស័ព្ទនៃគេលើកចៅសង្កាត់នេះខ្ញុំអត់បានដឹងទេបងណាបាទបាទតែវាថាជាលិខិតអក្សរវាអត់មានទេបាទដូចគេលើកគាត់ទៅខណ្ឌនេះមិនទេបងលើកគាត់ទៅខណ្ឌទៅអីគាត់បានរៀបការរបស់ខ្ញុំជាតាបាទបងបាទគាត់បានរៀបការមកខាងខ្ញុំហ្នឹងគាត់ថាគាត់បានប្តឹងទៅខាងសង្កាត់ផងក៏បានប្តឹងទៅខណ្ឌដែរប៉ុន្តែកន្លងមកធ្លាប់បានដោះស្រាយប៉ុន្តែមួយរយៈក្រោយនេះអ្វីដែលតាមពីប្តឹងរបស់គាត់គឺមានប្រកបដីឡើងវិញអញ្ចឹងណាដោយវាអាចខំថយទេហ្នឹងហើយហើយអញ្ចឹងជាពិសេសនៅក្នុងសប្តាហ៍នេះជាពិសេសនៅក្នុងសប្តាហ៍នេះថាក្រុមហ៊ុនហ្នឹងគាត់សម្រុកផលិតចឹងដល់ពេលចុះវាផ្សែងកាន់តែខ្លាំងហើយខ្ញុំនិយាយគ្នាហ្នឹងហើយតែហើយបាទហ្នឹងហើយប៉ុន្តែដូចនិយាយបងជ្រាបឲ្យខាងនេះឆ្លោយយ៉ាងម៉េចអីជាមួយបងទៅវាត្រូវតគចឹងណាប៉ុន្តែគាត់ថាមិនមែនថាអ្នកនេះឆ្លោយទៅវិញយើងក្តាប់បានខ្លួននេះទៅក៏អត់មានប៉ុន្តែបើនិយាយថាក្នុងសប្តាហ្នឹង
គេលោកគាត់មានគេលោកគាត់មានចំណងគោតាមរយៈទីសັບតលយ៉ាងម៉េចនេះគាត់ថាលោកមកពីមុនហូហើយឆ្លប់មានមែនហើយដូចបងមានសាសជឿថាលោកទៅហាលោកអីលោកបារងគាត់ទុំទុកគាត់ចុះនិមិត្តមើលអីហ្នឹងបាទបាទហើយខាងខាងចុះគាត់ធ្លាប់អញ្ជើញកាត់អីយើងចូលរួមជាគណៈកម្មការអីទៅជាមួយទៅដែរមិនថាអត់ទេណាបាទលោកបាទមិនចាច់ទស្សនៈជនបាទបន្តពីតាមដានទស្សនានៅសំឡេង បាទទី1អភិបាលរងខណ្ឌសរសៃកៅបាទទី2លោកស្មៀនសង្កាត់បាទពាក់ព័ន្ធនឹងក្រុមហ៊ុនដែលលោកផលិតកែច្នៃនៅស្រាបៀរក៏ដូចភេសជ្ជៈដែលចេញផ្សែងបង្កផលប៉ះពាល់បាទមែនតើទៅផ្សែងគឺថាធំជូរធំស្អុយអីចឹងទៅបាទព្យាបរតគាត់មិនសុខចិត្តទេមានការខ្លាំងថ្នាក់បាទរហូតដល់ឲ្យសង្កាត់នឹងឲ្យដល់ខណ្ឌនឹងគឺថាដោះស្រាយម្ដងទៅហើយបាទដោះស្រាយម្ដងទៅបានស្ងប់ស្ងាត់បន្តិចទៅតែឥឡូវនេះគឺថា បន្តទៀតហើយហើយព្រឹកឡើងគឺថាបងប្អូនជាបរិយ័តក៏តែជាផ្សាយរូបភាពមកធានអឹមបាទរូបភាពអំពីផ្សាយឈ្មោះខ្មាញ់នេះបាទហើយមែនតើគាត់លោកឧត្តមអំពីការថាធំក្លិនធំអីអញ្ចឹងយើងមិនដឹងថាតើការផលិតនឹងបែបណាបាទធ្វើឲ្យមានផ្សាយខ្មៅខ្មាញ់បែបនេះបាទហើយមែនតើគឺផ្សាយនឹងគឺថាធ្វើឲ្យជាបរិយ័តត្រមបានទេត្រមបានអញ្ចឹងហ្នឹងហើយលោកចម្រុងដោយសារភាពមិនសូវយកទឹក គាត់ដូចខាងបាទគាត់យកចិត្តទុកដាក់ហើយប៉ុន្តែគ្រាន់តែថាអត់ទាន់មានកម្រិតមិនអាចទទួលយកណាគាត់ចោះទៅដោះស្រាយរបៀបមួយថាគ្រាន់តែបំពេញបាទដើម្បីឲ្យថាប្រជាជនបានឃើញថាគាត់បានចោះទៅធ្វើហើយអាចទេលោកអាចថាអាញាធរខណ្ឌសង្កាត់គាត់មានកម្រិតក្នុងការដោះស្រាយហ្នឹងណាបាទដោះស្រាយមិនថាលក្ខណៈបច្ចេកទេសតលតែមន្ត្រីជំនាញបាទអាចជំនាញថ្នាក់លើទៀតឬក៏មិនបាទត្រង់ ត្រង់បញ្ហានេះហើយបានធ្វើឲ្យសង្កាត់គីឡូម៉ែត្រលេខ6ចាបាទបានកាលពីបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ណាធ្វើឲ្យសង្កាត់នេះធ្លាក់ស្លឹកឆ្នោតធ្លាក់សំឡេងបាទគឺបានជាប់ទៅខាងគណៈបអតិតសង្គ្រោះជាតិបាទបាទអញ្ចឹងហើយលោកចៅសង្កាត់លមមភ្នាក់ខ្លួនឡើងវិញហើយបាទទុកលំបាករបស់ប្រជាពលរដ្ឋគឺជាទុកលំបាករបស់លោកចៅសង្កាត់របស់លោកអភិបាលនឹងហើយអញ្ចឹងសង្ឃឹមថាឥឡូវនេះចាប់ពីពេលទៅស
ណិតបាទលោកស្ដាងបណ្ឌិតនេះគាត់ក៏ជាអតីតមន្ត្រីរបស់គណៈបក្សសង្គ្រោះជាតិដែរហើយគាត់ជាប់ឆ្នោតបាទបាទអញ្ចឹងបានឥឡូវនេះខាងរាជធានីសាលារៀនពេញបានអនុញ្ញាតឲ្យគាត់ធ្វើជាចៅសកាត់បន្តទៅទៀតបាទបន្តអាណត្តិពីគណៈបក្សសង្គ្រោះជាតិដែលរលាការរំសាយណាបាទអញ្ចឹងឥឡូវនេះគាត់លោកស្ដៅមនិតគាត់បានចោះចូលមករួមរស់គោលនយោបាយជាមួយគណៈបក្សកណ្ដាលហើយបាទអញ្ចឹងបានន័យថាលោកស្ដៅមនិតលោកស្ដៅមនិតមេត្តាមើលផងបាទព្រោះលោកជាប់ឆ្នោតបាទហើយលោកប្រជាពលរដ្ឋទុកចិត្តណាស់អញ្ចឹងហើយទូទស្សន៍ TNM មានការសោកស្ដាយយ៉ាងខ្លាំងដែលខ្ញុំបាទព្យាយាមទូរស័ព្ទទៅលោក3ថ្ងៃបាទ3ថ្ងៃទូរស័ព្ទលោកអត់បើកទេអញ្ចឹងខ្ញុំមិនអាចតាក់ទងលោកស្ដៅមនិតបានឡើយបាទនេះព្រោះខ្ញុំចង់ដឹងថាតើគោលការណ៍របស់លោកស្ដៅមនិតពេលដែលលោកជាប់ឆ្នោតបានធ្វើជាចៅសង្កាត់ថ្មីថ្មោនេះលោកមានផែនការយ៉ាងណាដើម្បីកុំឲ្យប្រជាពលរដ្ឋនៅភូមិស្ពីនខ្ពស់សង្កាត់គីឡូម៉ែត្រលេខ6ខឹងសម្បាទៅលើម្ចាស់រោងចក្រកាយឆ្នៃស្រានេះបាទបច្ចុប្បន្នម្ចាស់រោងចក្រនេះគាត់ហាក់បីដូចជាផ្កឿននឹងសមត្ថកិច្ចផ្កឿនដាក់ប្រជាពលរដ្ឋខ្លាំងណាស់អញ្ចឹងដោយថាលោកមិនបើកទូរស័ព្ទខ្ញុំក៏ពិបាកក្នុងការតាក់ទងដែរបាទលេខរបស់លោកគឺខ្ញុំមិនបាច់ប្រាប់ក្បាលលេខរបស់លោកគឺមានលេខ273260បាទខ្ញុំមិនបាច់ប្រាប់ក្បាលទេប៉ុន្តែខ្ញុំបានតេទៅលោក3ថ្ងៃតែលោកអត់បើកទូរស័ព្ទនេះជាការសោកស្ដាយមួយដែលមិនបានសម្លែងលោកចូលមកដល់ក្នុងទូទស្សន៍ដើម្បីឲ្យប្រជាពលរដ្ឋគាត់បានស្ដាប់ថាតើការខំប្រឹងប្រែងឬនឹងព្យាយាមរបស់អាជ្ញាធរសម្បត្តិកិច្ចមានរបៀបណាទៅថ្ងៃខាងមុខបាទបើដឹងថាទីមួយតើអាជ្ញាធរសង្កាត់នឹងលោកបានជួយអីខ្លះបាទមកដល់រឿងនេះបាទរឿងដែលជាកង្វល់របស់ប្រជាពលរដ្ឋនេះបាទបាទមិនមែននៅស្ងៀមបាទប្រងើយកន្តើយប្រជាពលរដ្ឋរងទុក្ខលំបាកនឹងអស់លោកនៅស្ងៀមអញ្ចឹងទទួលសម្លេងឆ្នោតមកធ្វើអីបាទតំណាងដោយអាណត្តិកាបោះឆ្នោតតំណាងបាទសម្រាប់ប្រជាពលរដ្ឋគឺតំណាងជួយប្រជាពលរដ្ឋហ្នឹងបាទមើលការគាត់ត្រូវកន្លែងណាបាទមិនមែននៅស្ងៀមស្ងៀមយកទៅសក់រួចទៅខ្លួនអាហ្នឹងក៏មិនអាច
បន្តទៀតបានដែរព្រោះថាអាណត្តិក្រោយគឺតែមកដល់គឺថាត្រូវទៅទៅទៀតហើយព្រោះថាប្រជាពលរដ្ឋលោកមើលឃើញណាបាទសម័យនេះគឺថាបណ្ដាញសង្គម Facebook បាទពេញដៃពេញជើងទាំងអស់ហើយសកម្មភាពហុយទលោមដល់បែបនេះបាទធំក្លិនជូរបើដឹងថាលក្ខណៈចិត្តទេរបស់ក្រុមហ៊ុនក៏ផលិតបែបណាហើយមនុស្សស្ថានជាតិអីខ្លះបាទគឺប៉ះរាល់ថ្ងៃហុយរាល់ថ្ងៃរាល់ខែរាល់ឆ្នាំតើសុខកម្មលភាពរបស់ប្រជាពលរដ្ឋនៅតំបន់នោះអ្នកណាទទួលទៅនៅជុំវិញនៃព័ត៌មានរោងចក្រកែច្នៃស្រានៅភេសជ្ជៈសញ្ញាមេដៃនេះគឺសំបីតែលោកអភិបាលលោកជាពិសីណាបាទលោកជាពិសីក្នុងនាមគាត់ជាអភិបាលខណ្ឌរសីកែវក៏លោកបានទទួលស្គាល់ការពិតបាទបាទហើយអញ្ចឹងយើងបានទូរស័ព្ទទៅកាន់គាត់ដើម្បីសុំការបកស្រាយសុំឲ្យលោកជួយអន្តរាគមធ្វើយ៉ាងណាទប់ស្កាត់ពីបញ្ហានេះដែលជាទុកកង្វល់របស់ប្រជាពលរដ្ឋហើយលោកបានបកស្រាយត្រឡប់មកវិញបាទយ៉ាងពីរោះបាទអញ្ចឹងសូមឲ្យសហការីចាក់សម្លេងលោកអភិបាលខណ្ឌបន្តិចមើលបាទថាគាត់មានប្រសាសន៍បែបបែបខ្លះអូបាទអរលោកទទួលលោកបុស័យបាទបាទខ្ញុំសិក្សាគាត់ពីទូទីដើមទៅលោកបាទមានអីហ៎បាទសូមជម្រាបសួរលោកមួយខ្ញុំបានជ្រាបព័ត៌មានចេញពីកន្លែងនៅសង្កាត់គីឡូម៉ែត្រលេខ6ផលិតស្រា Gatsberg នោះណាបាទមិនបាទមានគាត់ប្រជាពលរដ្ឋគាត់រីកាមកខាងខ្ញុំតែគាត់ថាអង្គតែមានផ្សែងប្រហែលថ្ងៃនេះមានផ្សែងហុយចេញពីរោងចក្រនឹងធ្វើឲ្យប៉ះពាល់លំនៅឋានរបស់ពួកគាត់ហើយនឹងធំក្លិនជូរឲ្យលោកនេះបានបាទចាំមើលខ្ញុំអត់ទាន់បានជាទទួលទីមិនដឹងជាពលរដ្ឋទេតែទោះយ៉ាងណាក៏ដោយខ្ញុំត្រូវឲ្យគេពិនិត្យបញ្ហាដែរហ្នឹងហើយពួកគាត់បានរាយការណ៍ប្រាប់មកខាងខ្ញុំថាគាត់ទៅខាងលោកច្រើនដងហើយប៉ុន្តែធ្លាប់មានការដោះស្រាយប៉ុន្តែដោះស្រាយហើយនៅតែដដែលអញ្ចឹងលោកបាទចាំមើលខ្ញុំឲ្យគេចុះទៅមើលថែមទៀតបាទបាទជួនកាលវាយើងធ្វើទៅវាប៉ះពាល់តិចមែនមិនដែរតែមិនវាកន្លែងយើវាតំបន់នៃការអភិវឌ្ឍតំបន់សម្រាប់ការផលិតហ្នឹងដែរបាទហ្នឹងហើយបាទវាតែប៉ះប៉ុន្តែទោះបីយ៉ាងណាក៏ឲ្យប៉ះពាល់ទៅនឹងសតិអារម្មណ៍គឺបាទបាទជាប្រយោជន៍ដែរបាទបាទហ្នឹងហើយប្រជាជនគាត់ស្នើពរចេះលោកគាត់ស្នើពរថាធ្វើយ៉ាងណាដើម្បីកុំឲ្យតែមានផ្សែងហុយចេញមកខ្មៅទៅបានព្រោះបើផ្សែងសវាអត់ស្អាតមានធូលីចេញមកទេអញ្ចឹងណាបាទបាទជាពិសេសធ្វើយ៉ាងណាឲ្យក្រុមហ៊ុនហ្នឹងគាត់បថយអាជីពជួអាហារក្លិនបាទបាទបាទអាជីពជួហ្នឹងចំហណាបាទបាទកាមុនវាធំក្លិនមិនជួទេស្អុយម្ដងបាទបាទតែអីហ្នឹងតែខ្ញុំបានចាត់វិធានការឲ្យមន្ត្រីយើងដើម្បីធ្វើឲ្យគាត់កាត់បន្ថយប៉ុន្តែក៏មកតែប៉ះពាល់ដល់ជីវប្រវត្តិរបស់ខ្ញុំចាត់ការបាទបាទបាទអរគុណច្រើនអរគុណលោកបាទយ៉ាងណាហើយបងប្អូនជីវប្រវត្តិបាទនេះជាសម្លេងរបស់លោកជាពិសីបាទអភិបាលនៃគណៈអភិបាលខណ្ឌឫស្សីកែវបាទបាទលោកទទួលស្គាល់ថាខណ្ឌរបស់លោកគឺជាកន្លែងមួយនៃការផលិតការអភិវឌ្ឍបាទហាក់ដូចគាត់និយាយថាជាក្រុងអញ្ចឹងណាបាទកន្លែងអភិវឌ្ឍកន្លែងផលិតអីចឹងយើងមិនអាចទៅបិទប្រកិទេប៉ុន្តែគ្រាន់តែយើងអាចទៅមើលម្ដងទៀតទៅកែសម្រួលម្ដងទៀតហើយទទួលស្គាល់ថាវាធំមែនបាទហើយអ្វីដែលធំនោះលោកសំរងខ្ញុំបានចាំប្រសាសន៍របស់គាត់ច្បាស់គាត់ថាខ្ញុំគ្រាន់តែនិយាយតាមអ្វីដែលខ្ញុំទៅហិតផ្ទាល់ឡើយនោះណាគឺខ្ញុំក្លិនជូរពិបាកនឹងទ្រាំប៉ុន្តែលោកអាបាគាត់ថាមិនមែនតែជូរទេស្អុយទៀតស្អុយថែមទៀតអានេះគឺការទទួលស្គាល់របស់គាត់គាត់ទទួលស្គាល់អញ្ចឹងក្នុងនាមខ្ញុំទូទាស់ធានអឹមសូមកោតសរសើរលោកដែលមានបាទអញ្ចឹងលោកបាត់ទេប៉ុន្តែលោកអាចចុះទៅណែនាំគេណាតាមបើសិនជាក្នុងកម្រិតណាមួយគេមិនស្ដាប់អានឹងបាត់យើងមានវិធានការបន្តទៅទៀតបាទអញ្ចឹងការសំណូមពររបស់ប្រជាពលរដ្ឋនោះគឺគាត់សូមកុំឲ្យធំក្លិនជូរចេះចេញមកធំក្លិនស្អុយចេះចេញមកហើយកុំឲ្យមានផ្សែងគឺចប់គាត់អត់រស់រឿងទេបាទហើយប្រជាពលរដ្ឋនៅតំបន់នោះក៏គាត់អរគុណដែរអរគុណដល់ម្ចាស់រោងចក្រកែច្នៃស្រាបៀរនោះបាទក្នុងចូលឆ្នាំខ្មែរឆ្នាំចិនគឺគាត់បានចែកជូនម្យ៉ាងម្កេះដល់បងប្អូននៅទីនោះហើយគាត់ក៏អរគុណដែរប៉ុន្តែគាត់ថាសូមឲ្យលោកបថយនៅសកម្មភាពដែលខុសឆ្គងទៅបានហើយបាទកុំយកគុណមកសងទោសក៏អត់ត្រឹមត្រូវដែរម្កេះនឹងហុយផ្សែងយកវិញបាទអញ្ចឹងសង្ឃឹមថាក្រសួងបរិស្ថានប៉ុន្តែដំណាក់កាលនេះមិនបាច់ដល់ក្រសួងក៏បានដែរបើសិនជាលោកអភិបាលខណ្ឌបដញ្ញាថាចោះទៅធ្វើហើយបាទសង្ឃឹមថាមន្ទីរបរិស្ថានហើយនិងអាជ្ញាធរខណ្ឌអាចធ្វើបានហើយសង្ឃឹមថាម្ចាស់រោងចក្រកែច្នៃស្រានិងភេសជ្ជៈសញ្ញាមេដៃនេះបាទនឹង
thưa từ tam bất than và chạy cái tê trong ca nai nom rồi bằng tranh chấm liền hỏi ri ai ca phải lật sa bờ bờ mía rồi có cái lá ca rồi có whisky alexong rồi sa rong donal sa super whisky phía dưới chạy bút strong phía dưới chạy pepsi ấy nu à nâng dương mà đăng tha quạt phải lật tư miên côn được hiệp bạc na rồi dạng na tê dương mà đăng bà dương mà đăng dương mà như vậy và phần tai còn tha bờ phố bờ mía tha ti tăng đi cứ miên phải lật sa bạc nâng phía dưới chạy bạc nâng bà chân sôm ao cả xuông bẹp bòn nơi khăn ông nị bánh hà ní mẹ ta tới bình đất phong ta bước bê khắc đôi chí phê dịch bù strong ní chôm nhằm tới lúc chôm rong đôi chú em khăn này em lăng mốt mong đôi vì chất sko khăn mần tên này khăn mà hay khăn bị bạ nâng lê tiết bà hay rồng vón nó cứ mà ha sai rồng vón này chạc ơ tòa phê dịch chạy nó rồng vón chán này bà rồng vón nó cứ chỉ thòm đá thì rô xí khi tay nó đã rồng vón chẳng ngay thơ thơ mấy cầm ai sai tù quan chơi môi chơi pin và lo một chơi nghiệp khác là việc kho nên cô ca bỏ cả xuống bỏ mình gọi bàn ham bà gọi là ham bà chân sôm o côn lục áp bị bạc hàn nông niêm lục chi anh đã bạn đã tin luôn tu tu thiền âm hai vị chia bớt nơi đập bát đúc sự khâm tha lục nâng cho từ mơ từ tài từ nay năm ở bàn lươn mà phật pru nơi không đâu đời này chất đó đời chỗ sạm chật hao rồi chia bớt nơi tin luôn của con bàn bị sang đại tha ao ta chất đó đời chỗ xem khmai chỗ xem chân chung cứ thập sai hơi căn đặc lăng và cứ quát sầm rock phật lật và chẳng quát sầm rock phật lật nó mình ta phật lật ta sra ta một đi mình ta tâm sra bia một cái cứ mình sra mình phải chạy chẳng rung chạm nó cứ đầm ná ca mà phải buôn mau lượm phải buôn mau hai và phục môi tiên ban ri ca tha cam bạc co mình cả đọt đồ trần cam co đọt đồ nó cứ mình cam bạc co Việt Nam hai được cam co trần bản chân kia mình đang thác cam co chân nâng cam co Việt Nam lúc quạt cho một bầm ra ca nghiêng được nông ruộng chạm đi ở sau bắp được dạng nào tê chân xôm ao khang cả xuông khang tàu về bản là cô bản tàu về mình ta cho từ mười phong của ta kia ri ca mà tha ruộng chạm đi miền plei rõ trên chỗ đó và muối luôn bản rõ chân là ruộng chạm chân kia ai cam co khác ngày nát thấy chỗ ngày nát cho cho tôi bảo lo nè cam co nè ai cho bảo lo lo nè để biết lo cái chỗ bản chân xong smart cách bẹp bón bạn bà sân chia ai từ sự kết bạn từ mười phong thà ta cam co thành ăn nút quạt sọc bắp rồi mình sọc bắp hái quả là miếng đi có tu tu thiền âm mình đang tha bất không cầm đặt đại đại và con chia chia bảo lo bản đi ca thà khơi chung chít chân mình chung chít Việt Nam trên châu và trả này và hơi chân là rong chạm như chứ mưa tơi người ta phải lật chỉ chấm bọt chạm đòn lôi chấm ra cái này lôi chấm ra viện thật cái này vào mắt lôi thật đăng này bà giờ mà cái do này do là bóc cái mà cái này thì giờ mà trong cái bông thì ngọt thà sra được gạt sẽ bớt ấy trong cái thông thông nó lôi chấm ta bà nón châu của sờ đập tê khang khẽ cơ bà được sra rong đồng na lấy chăng bà sờ được khéo tê bà cái hạt ấy cô cái này ai phải lật ba chấm đòn trong cái bông ở chó rửa trong hôn tẩm môi bà rồi có cái phần lớn mà toán cái bảo bài cái này phần lớn mà nên bà do tăng đa từ môi mà cho rõ nè cái mình cũng được phim chơi rồi như ta khác cái non chú tăng óm mà mòn khác cái ăn non chú tăng óm cái non chú và thuộc thiện đạo bà giờ mà cho rõ nó sọc mày dừng bà anh nói cho nó miền pi nè bà ai còn ở nơi cái lại cho rõ bà chẳng ai khác còn vô và thuộc thiện đạo bị sọc kê máu mà cho rõ nó sọc dừng bà hay cho rõ cái chân mộng mày bà ở miền cục một cục bài chẳng ban thùng lần chu nữa nghe tròn nâng hơi một chùm rong ban cho miền mật phe cho mình đẹp quạt đẹp quạt bà đấy nè bà quạt quạt thạc quạt hộp sra bà răng là hốt bà đó về ngày mới quạt hộp du tên bà đi chạp ban được khăn khăn là xây cây đó bà sra bà răng mèn bà răng mèn bà đây bà răng bà lật đây xây cây rồi sao bà răng chỗ này dưới bà quạt thạc hốt chật mong hay quạt thật không hộp áp xe bảo bỏ tê à là ô bà phần uột bè cái tiết đó bà sra bè bẻ bẻ đập cái sọc máu nơi cam chi ở đây và mình chi phật pi skd ở đây và nãy ngay lúc chấm rong qua miếng đi trong sân mặt hai dưới lên tít sân